ยจำพ้องเปรอะเอ้ยขย่มซองป้องสูงสายจานึกเขินเชียนนึกมันบ้ำเล็กลายสนายหาคุณยางนาก็ขอมแรงสารุ่งเคยแต่งออกรอน้องเรียกได้ก่อนนอนโอนึงบอกจองครองก็มารอสนายหานึกเคยทำไมทำไมเตสไรเกยกายหันหาหายวิจารมันอ้ายมองช่วยจำพ้องเปรอะเอ้ยขย่มซองป้องสูมสัจจานึกเขินเชียนนิดมันบ้ำเล่นลายสนายหาดวงยางนาก็พอมแรงฟ้าลงใจក្នុងស្រែពេញព្រៀបសន្ទូងលាស់ខៀវស្រងាត់បានផ្ដល់នូវក្តីសង្ឃឹមយ៉ាងខ្លាំងដល់ប្រជាកសិករយើងភូមិអូខ្លីនេះគឺជាភូមិមួយដែលស្ថិតនៅក្នុងឃុំជៀបដែរប៉ុន្តែមានប្រជាពលរដ្ឋរស់នៅតិចតួចបំផុតដើម្បីឆ្លងស្ទឹងខ្ជូលឬអូខ្លីនេះត្រូវបានគេកសាងស្ពានឈើមួយសម្រាប់ឆ្លងពីភូមិមួយទៅភូមិមួយទៀតប៉ុន្តែពុំទាន់មានផ្លូវនៅឡើយទេស្ពានឈើឆ្លងកាត់ស្ទឹងបង្កើតបានជាទេសភាពដ៏ល្អមួយប្រសិនបើយើងឈរលើស្ពាននេះទេសភាពស្ទឹងលម្អដោយរហាត់ទឹកជាច្រើនឯវាលស្រែក្បែរជើងភ្នំផ្គុំបង្កើតបានជាទេសភាពស្រុកស្រែដ៏ល្អប្រណិតធ្វើឲ្យយើងពុំចង់ឃ្លាតចេញពីទីនេះឡើយបងប្រត់ពីអូនរត់ទាំងស្រឡាញ់ហើយបងចោះចាញ់នៅខែដែលបងប្រាថ្នាបើទ្រាំនៅជីវិតបាត់ពីសំសាមកស្នេហ៍បែកណាហើយបងប្រត់ពីអូនប្រត់ទាំងទាំងស្នេហ៍
ត្រាយមកអូនដូចកាមងបុជាព្រះបងស្រឡាញ់ណាមិនចង់ពៀនពីចិត្តឡើយពេលនេះខែខានអត់លឺដូចឡើយបោះហើយសេចក្តីសង ចម្ពោះស្រះទឹកដ៏ធំឆ្លោះពីក្រោយភ្នំដ៏វែងអន្លាយនេះក៏បង្កើតបានជាទេសភាពដ៏ល្អឯកមួយប្រៀបបីដូចជាផ្ទាំងគំនូរនៃវិចិត្រករដៃឯកយ៉ាងដូច្នោះដែរបាទភ្នំនេះមានឈ្មោះថាភ្នំពីមលោកស្ថិតនៅក្នុងស្រះទឹកយើងឃើញមានគុម្ពឫស្សីចំនួន2គុម្ពដែលដុះលូតលាស់ខ្ពស់ផុតទឹកដោយមានដំបូកដីទ្រពីក្រោមគុម្ពឫស្សីទាំងនេះបានជួយរួមចំណែកធ្វើឲ្យទេសភាពកាន់តែមានសោភ័ណភាពឡើងព្រួយខ្លាចមិនបានបុប្ផាលាក់ប្រាណមិនអីបានយល់ជីច្រើនខែឆ្នាំរងកម្មអំពុលខ្លាចមិនណាបានយល់មិនបានស្គាល់ប្រាណរស់ស៊ីផ្កាអើយកាអូនចោលក្លិនអើយអាយបងសុបិនក្លិនកែកលលយ៉ាងបងត្រេកអក្រៃហួសនីស័យស្មានចង់ឈោងដៃកាន់ខ្លាចកាស្រពោអើយកាខ្ញុំក្រពុំចប់តងជាតិនេះរៀមផ្សងឲ្យបានជួបអងទោះជាកាធ្លាក់បាក់មែកស្រពូនអូនហើយបងចាំថែទាំរាល់ថ្ងៃការប្រចាំចិត្តអមរិតស្នេហាបងសូមសេចក្ដីស្នេហាលុខសាយបងពិតជាស្មោះជាងនាងកងរៃបងច្បាស់ណាស់ជាខ្សែបើមិនបានថ្លៃអើសម្រាប់រូបភាពនេះគឺការតាំងលក់នៅឧបករណ៍នេសាទត្រីម្យ៉ាងដែលមានឈ្មោះថាប៉ោងប៉ោងគឺជាឧបករណ៍នេសាទត្រីបុរាណរបស់ខ្មែរម្យ៉ាងដែលគេយកទៅដាក់ត្រាំក្នុងទឹកដូចលបឬក៏ទ្រូដែរប៉ុន្តែប៉ោងនេះភាគច្រើនជួលត្រីអត់ស្រកាដូចជាត្រីឆ្លាំងត្រីអណ្ដែងជាដើមឧបករណ៍ប៉ោងនេះត្រូវបានគេលក់ចេញមួយតម្លៃ 6,000 រៀលចំពោះវិធីធ្វើប៉ោងវិញត្រូវបានបងប្រុសម្នាក់នេះប្រាប់ឲ្យដឹងថាប៉ោងគេធ្វើអំពីឫស្សីនិងផ្ដៅប៉ោងមួយនេះគាត់ប្រើរយៈពេល2ថ្ងៃទើបធ្វើរួចឧបករណ៍នេះតាមស្រែងាយស្រួលដាក់ជាងលបឬទ្រូទៅទៀតភាពឧស្សាហ៍ព្យាយាមរបស់បងប្រុសក្នុងការធ្វើប៉ោងលក់ផងនិងសម្រាប់ប្រើប្រាស់ខ្លួនឯងផងនេះគួរឲ្យកោតសរសើរបំផុតអ
ក្លិនអើយក្លិនស្រីកណ្ដាលរាត្រី